កីឡាករវីកូនគោលគ្រប់គ្រងទីលានវីកូនគោលគោល시ធីបង្កើនបង្កើតការប្រកួតជារៀងរាល់ឆ្នាំដើម្បីបង្កើតការជួបជុំរឹតចំណងមិត្តភាពសាមគ្គីភាពនិងការប្រស្ប័យតកតងល្អរវាងកីឡាករជាតិនិងអន្តរជាតិ ក៏កេឡាការីជាតិនិងអន្តរជាតិជាង100នាក់បានចូលរួមប្រគួតក្នុងព្រឹត្តិការកេឡាវ័យគុនគោលពានរង្វាន់ខូប13ឆ្នាំនៅទីលានកេឡាវ័យគុនគោលស៊ីធីកូលស្ថិតក្នុងសង្កាត់ទួសង្កែខណ្ឌឫទ្ធីនីភ្នំពេញលោកលីគៀអ្នកចាត់ការទូតទៅទីលានកេឡាវ័យគុនគោលស៊ីធីកូលបានឲ្យដឹងថាការប្រគួតនេះគឺការបង្កើតឡើងជារៀងរាល់ឆ្នាំដើម្បីជាការរំលឹកដល់ការកកកើតទីលានកេឡាគុនគោលស៊ីធីកូលខ្នាតតូចគម្រិតអន្តរជាតិដែលបានរួមជំនួយ បដិលជាទីតាំងសម្រាប់ការវឹកហាត់និងការប្រគួតសម្រាប់កីឡាករជាតិនិងអន្តរជាតិលោកបញ្ជាថាជាក់ស្ដែងសម្រាប់គម្រប់ខုပ်លើកទី13នេះទីលានបានបង្កើតជាព្រឹត្តិការណ៍ប្រកួតមួយយ៉ាងធំដែលមានការចូលរួមពីកីឡាករកីឡាកររណីជាតិនិងអន្តរជាតិចំនួន116នាក់ចែកចេញជាពីរក្រុមរត់ក្នុងនោះសម្រាប់ពេលព្រឹកកីឡាកររណីចំនួន56នាក់គឺជាកីឡាកររណីដែលតើបតែជិះលេង នឹងពេលរសៀលមានកីឡាករកីឡាការិនីចំនួន60នាក់ជាកីឡាករកីឡាការិនីដែលលេងល្អនឹងស្ទាត់ជំនាញ លោកមុនបញ្ញាជាកីឡាករវីយគុនគូលប្រគួតនៅក្នុងកម្រិត A ដែលលេងបានល្អដណ្ដើមបានពានរង្វាន់ City Goal 2ឆ្នាំជាប់ៗគ្នាបានបង្ហាញអារម្មណ៍សប្បាយរីករាយនិងបានលើកឡើងថាការរៀបចំរបស់ទីលានកីឡាវីយគុនគូល City Goal ពិតជាបានបង្កលលក្ខណៈឲ្យកីឡាករកីឡាកររណីជាតិនិងអន្តរជាតិបានជួបប្រកួតគ្នារឹតចំណងមិត្តភាពសាមគ្គីភាពប្រសើរទៅតងល្អដែលអាចបង្កើតឱកាសចាប់ដីគូវិនិយោគលើវិស័យចំនួនផ្សេងផ្សេងផងដែរលោកតំង អយកីឡាករជាតិនិងអន្តរជាតិបានសមណុំពោឲ្យម្ចាស់ទីលានបង្កើតការប្រកួតបែបនេះឲ្យបានច្រើនដងក្នុងមួយឆ្នាំមួយឆ្នាំដើម្បីផ្តល់ឱកាសឲ្យកីឡាករកីឡាករនីទាំងជាតិនិងអន្តរជាតិដែលទៅជះលេងបានចូលរួមប្រកួតប្រជែងធ្វើទេសមត្ថភាពបន្ទាប់ពីវខាត់អាយដាមលងកែមកីឡាករវ័យគុនគូលវ័យចាស់បានថ្លែងអំណរអគុណដល់លោកអុកញ៉ាឈុនអូនម្ចាស់ទីលានស៊ីធីគូលដែលបង្កើតព្រឹត្តិការណ៍ប្រកួតនេះព្រោះបានផ្តល់ឱកាសឲ្យកីឡាករវ័យជំនាស់ បានចូលរួមប្រគួតប្រជែងដើម្បីបងើកើនបរិយាកាសរីករាយនិងទទួលបាននូវសមត្ថភាពល្អលោកអុកញ៉ាឈុនចេតនាម្ចាស់ទីលានសិទ្ធិគោលបានមានប្រសាសន៍ថាក្នុងមួយឆ្នាំមួយឆ្នាំទីលានមួយនេះបានបងកើតការប្រកួតយ៉ាងហោចបេដងហើយពីនរវាត់ដែលធំជាងគេគឺជាការប្រកួតរំលឹកខូបសិទ្ធិគោលព្រោះវាជាថ្ងៃដែលរំលឹកអំពីការកកកើតនៃទីលានដំបូងលោកអុកញ៉ាបានបញ្ជាក់ទៀតចាប់តាំងពីកកកើតមកដល់បច្ចុប្បន្ននេះទីលានកៃឡាវីយគុណគោលសិទ្ធិគោលបានដើតតួនាទីយ៉ាងសំខាន់ កាន់ក្នុងការជួយលើកស្ទួយវិស័យកិលាវីកុនគោលនៅកម្ពុជាទីលានខ្នាតតូចគម្រិតអន្តរជាតិមានតែមួយគត់នៅកម្ពុជានេះបានចូលរួមបដិសម្ដាល់កីឡាករកីឡាការិនីជាតិជាច្រើនឲ្យជះលែងគុនគោលនិងផ្តល់ឱកាសឲ្យកីឡាករកីឡាការិនីបានចូលរួមប្រកួតប្រជែងបញ្ចេញនូវសមត្ថភាពទន្ទឹមជាមួយគ្នានេះទីលានក៏មានកម្មវិធីបដិសម្ដាល់កីឡាករកីឡាការិនីថ្នាល់សម្រាប់រួមចំណែកអភិវឌ្ឍវិស័យកិលាគុនគោលឲ្យរីកចម្រើនផងដែរឆ្លងកាត់ការប្រកួតពេញមួយថ្ងៃ ជាលទ្ធផលផ្នែកកម្រិត B កីឡាករតឿបចេះលេងចំណាត់ថ្នាក់លេខ1បានទៅលើកីឡាករមុតភូមាពិន្ទុបូក3 overpair លេខ2កីឡាករឈួនសេងពិន្ទុបូក4 overpair លេខ3កីឡាករលឹមហេងពិន្ទុបូក6 overpair ដោយឡែកក្រុម A លេខ1បានទៅលើកីឡាករមួនបញ្ញាពិន្ទុដក2 underpair លេខ2កីឡាករក اوم ប៊ុនណាពិន្ទុដក2 underpair លេខ3អៃដាមម៉ៅពៅពិន្ទុដក1 underpair